ើសិនជានិយាយពី80នេះពួកការដំបងឡាយលោកវិថាចាក់លេងឯងបងតែដោយសារតកាហ្នឹងយើងស្រឡាញ់ខាងហ្នឹងក៏ចាប់អាហ្នឹងជាមុខរបរ full time ហ្មងបងអត់ដឹងមិនអត់ដឹងថាប្រែថាម៉េចទេប៉ុន្តែវិសាចិត្តយើងស្រឡាញ់ហ៎បងនិយាយទៅតាំងពីចាប់ប្រភេទអាឡបនេះមកគឺខ្ញុំស្រឡាញ់ខាងចាក់ហ្នឹងហ្មងខ្ញុំលូអនឡាញតាំងពីអត់សន់ចាប់ផុសក្នុង TikTok អីកាលមុនក៏ខ្ញុំអត់ទាន់ pop up តាមម៉ូតូអញ្ចឹងខ្ញុំលូរបៀបលូតាមអនឡាញយើងផុសតាម account តខ្លួនអីអញ្ចឹងណាបងក៏មានអ្នកស្គាល់មានបងប្អូនអីគាត់ជួយទិញដែរអញ្ចឹងហើយអាលូតាមម៉ូតូនេះខ្ញុំចង់សាកដោយសារតើបើសិនជាប្រភេទហើយធម្មតាអ្នកចាក់នៅស្រុកយើងមានច្រើនមកតែភ្នាក់ច្រើនគេលក់តាម event ធំធំអីអញ្ចឹងណាហើយខ្ញុំអត់ដែរបានទៅចុះឈ្មោះចូលលក់នៅក្នុង event គេអីទេក៏គិតថាចង់មានអវ៉ាន់ចង់លក់តាមផ្លូវអញ្ចឹងសាក់មើលបងអញ្ចឹងឃើញខ្ញុំមានអ្នកគាត់គាំទ្រច្រើនខ្ញុំរៀនតាម YouTube បងចារៀនពី YouTube បងខ្ញុំ start business នេះប្រហែលជាមួយឆ្នាំជាងហើយបងតាំងពីឆ្នាំមុនបងខ្ញុំមានគ្នាបងខ្ញុំមានពុកម៉ាក់ខ្ញុំខាងនោះម្នាក់ទៀតដែលគាត់ជួយ support ខ្ញុំមានចាក់ឆានបងមានប្រភេទកាក៏មានប្រភេទផ្កាប្រភេទបតោងសោក៏ពបអីគឺខ្ញុំចាក់បានច្រើនបងនិយាយទៅតាមដែលភ្ញៀវគាត់កំងអញ្ចឹងណាបងបើសម្រាប់ខ្ញុំសម្រាប់ការដឹកអត់សូវប្រប៉ាអីបងប៉ុន្តែដែលប្រប៉ាសម្រាប់តែពេលរៀបចំក៏យើងអត់ប្រប៉ាដែរតែពេលប្រប៉ាពេលដែលមិចភ្លៀងអញ្ចឹងយើងត្រូវការរើពួកសាតាវ៉ាន់យើងប្រភេទបោះអញ្ចឹងពេលត្រូវទឹកវាអាចសើមអាចអីអញ្ចឹងណាបងចាំបើសិនជាភ្លៀងគឺប្រប៉ាតែតើបងខ្ញុំ inspire មកពីខាងវៀតណាមដោយសារខ្ញុំមើលឃើញនៅខាងវៀតណាមគាត់សបោរបៀបណាគាត់អត់ដាក់តាមហាងអីទេអញ្ចឹងមានហាងគាត់រៀបចំដាក់លើម៉ូតូគាត់ស្រួលរៀបចំស្រួលលក់ស្រួលរើអញ្ចឹងណាបងបើយើងចង់លក់អញ្ចឹងវាស្រួលខ្ញុំគិតថាលុយដែរបងព្រោះដោយសារតើបើយើងនិយាយថាប្រភេទចាក់នេះពីដើមសបោចាស់ចាស់គាត់ចេះច្រើនតែបើសិននេះសម្រាប់ឥឡូវក្មេងៗគឺគាត់អត់សូវចេះទេបងមានតែចាស់ចាស់អញ្ចឹងណាបងភាគតិចគេតែគាត់ចេះចាក់របស់អស់ហ្នឹងនិយាយទៅបើសិនជាការខ្ញុំស្រៀនដំបូងខ្ញុំចាប់បានភ្លាមបងបងដេសាតែពេលដែលខ្ញុំមើល YouTube ដបងហ្នឹងគឺខ្ញុំចាក់ការចេញមកបានភ្លាមហើយការដែលខ្ញុំចេះចាក់ដបងហ្នឹងខ្ញុំហ៊ានចាក់បានមួយទឹកខ្ញុំហ៊ានទទួលចាក់ឲ្យគេបានមួយអត់មានអីប្រប៉ាក់ឯងបងចាក់បានទាំងអស់តើតាមប្រភេទអវ៉ាន់បងបើសិនជាប្រប៉ាក់បន្តិចអាចចាយពេលកន្លះម៉ោងទៅ40នាទីឬក៏មួយម៉ោងបើសិនជាលឿនយើងអាចចាយពេលទៅ5 10នាទី20 10នាទី20នាទីឯងយើងបានអវ៉ាន់មួយឯងបងតាមប្រភេទបតោសោតាមប្រភេទអវ៉ាន់អញ្ចឹងសម្រាប់តម្លៃមានចាប់ពី1ដុល្លាររហូតដល់25ដុល្លារបងអាហ្នឹងជារ៉េងទូទៅសម្រាប់អាវ៉ាន់ដែលភ្ញៀវកំងប្រចាំថ្ងៃបងវាមានតែប្រភេទអាវ៉ាន់បើប្រភេទបតោងសោឯងមានតម្លៃចាប់ពី3000រហូតដល់16000ដាច់បងចាក់ឲ្យភ្ញៀវអត់តន់ហ្មងបើសិនជាទូទៅខ្ញុំលក់តែមួយថ្ងៃ3ទៅ4ម៉ោងឯងភាគច្រើនខ្ញុំលក់ម៉ោង2រហូតដល់ម៉ោង6អត់ធុញទេបងនិយាយទៅវាធ្វើឲ្យចិត្តយើងស្ងប់បានច្រើនអង្គុយចាក់ហ្នឹងបងពីថាយើងខាមមួយវាអង្គុយចាក់និយាយធ្វើឲ្យចិត្តយើងស្ងប់បានច្រើនសម្រាប់ការចាក់ហ្នឹងយើងអត់ធុញទេចូលចិត្តអត់ຫມົດច្រើនបងព្រោះធម្មតាពេលដែលបាញ់អង្គុយចាក់អាវ៉ាន់គឺត្រូវអង្គុយនៅមកកន្លែងដើម្បីចាក់វាហើយយើងចាយពេលមួយវាហ្មងបងអាវ៉ាន់ខ្លះយើងចាយពេលដល់1ម៉ោង2ម៉ោងគឺយើងអង្គុយនៅចាក់នៅហ្នឹងហ្មង
អត់ទៀងឯងបងបើសិនជាអវ៉ាន់ទូចទូចយើងចាក់បានច្រើនតែបើសិនជាប្រភេទពួកអវ៉ាន់ធំធំមួយថ្ងៃអាចបានតរ4 5អវ៉ាន់អីឯងបងក្នុងការចាក់នេះទាំងអនឡាញទាំងយើងលក់ខាងក្រៅបើសិនជាលក់បានយ៉ាងតិចមួយថ្ងៃក៏30ទៅ40ដុល្លារដែរបងសុវ័យចិត្តបងនិយាយទៅអត់ expect ដល់បងអត់ expect ថាអើយើងមកលក់អញ្ចឹងយើងផុសទៅមានអ្នកគាត់ស្រឡាញ់របស់ចាក់ច្រើនមានអ្នកគាត់គ្រប់ត្រួតច្រើនអញ្ចឹងណាបងតែទៅថ្ងៃមុខទៀតថាយើងអត់ទាន់ដឹងមិនដែរប៉ុន្តែកម្រងមានបងយើងចង់មានជាហាងមានជាអីអញ្ចឹងណាបងដោយសារតែទី1ស្រឡាញ់ហើយទី2មានអ្នកគាត់គ្រប់ត្រួតច្រើនបងមានន័យថាគាត់ទិញឲ្យទិញទៀតឲ្យអ្នកខ្លះគាត់ទិញឲ្យគាត់ណែនាំពួកម៉ាក់បងប្អូនគាត់អីឲ្យមកជួយទិញយើងទៀតអញ្ចឹងណាបងដោយសារគាត់ថាយើងចាក់ស្អាតឲ្យតម្លៃសមរម្យទទួលយកបានសម្រាប់ខ្ញុំគិតថាបើសិនជាគាត់ត្នេឬក៏គាត់ស្រឡាញ់ខាងហ្នឹងគាត់អាចហ៊ានបានព្រោះនេះវាទោះតែយើងហ៊ានទៅចេះទៅវាអត់ខាតទេបងទោះតែយើងអត់បើកជា business អីរកស៊ីអីក៏យើងអាចចាក់របស់ប្រើប្រាស់សម្រាប់ខ្លួនឯងសម្រាប់គ្រួសារឬក៏បងប្អូនមិត្តភក្តិអីបានអញ្ចឹងណាបង